ាចំពោះអ្នកនៅស្រុកស្រែផ្សារជាផ្នែកមួយក្នុងជីវភាពបតរជាកន្លែងចិត្តស្និទ្ធផ្សារភ្ជាប់មនោសញ្ចេតនារបស់អ្នកស្រុកដឹកជាប់នៅភាពសាមញ្ញស្និទ្ធស្នាលក្នុងចិត្តមនុស្សគ្រប់គ្នាជាទីមេត្រីតំបន់៣នួយខេត្តអញ្ញាញបានអ្នករាល់គ្នាដឹងឮគឺជាតំបន់ដែលមានទេសភាពស្រស់ស្អាតនិងមានវប្បធម៌សម្បូរបែបក្រៅពីនេះតំបន់នេះនៅល្បីឈ្មោះដោយសារមានមុខម្ហូបពិសេសៗឆ្ងាញ់ពិសាទៀតផងចាឲ្យបាត់យកការខាងក្រោមនេះនឹងឆ្លុះបញ្ចាំងអំពីចំណាយពិសេសមួយក្នុងចំណោមចំណាយពិសេសរបស់ជនរួមជាតិខ្មែរប៉ុន្តែត្រូវធានាពេលបង់ចូលឆ្នាំងទឹកពុះមិនបាក់សរសៃបាញ់កាន់ស្វិត
បងស្រីនាងកញ្ញាបានចែករំលែកជាមួយយើងខ្ញុំបន្ថែមថាបានកាន់ជាចំណៃមួយក្នុងចំណោមចំណៃប្រពៃណីរបស់ជនជាតិខ្មែរហើយក៏ជារបស់បន្តវិញរបស់គ្រួសារគាត់ដែរហើយដូច្នេះគ្រួសារបងស្រីកញ្ញាមានអត្តបង្ដដែររបស់គ្រួសារគាត់កាលពីមុនមកគាត់ត្រេកបាញ់កាញ់ដល់លោកគ្រូកន្លែងប៉ុន្តែចាប់ពីឆ្នាំ2001ខ្មែរគាត់ចាស់ខ្លាំងគេមិនអាចត្រេកបាញ់កាញ់ដល់លោកបានទៀតប្រហែលបែបបង្រៀនឲ្យគាត់ធ្វើបន្តកណៃបងស្រីកញ្ញាមិនត្រេកបាញ់កាញ់ដល់លោកដូចមកគាត់ទេប៉ុន្តែគាត់លោកនៅនឹងផ្ទះដោយសារគ្មានអ្នកជួយប្រហែលគាត់រ៉ាប់រងកិច្ចការទាំងអស់ជួនកាលក្មួយក្មួយរបស់គាត់ពេលចំណាយពីការសិក្សាក៏មកជួយគាត់ខ្លះដែរyou know
ៀមពិសាបាញ់កាញ់កាន់តែច្រើនបានអ្នកណាចង់បានបាញ់កាញ់ឆាប់ត្រូវតែយកចានដាក់គ្រឿងខ្លួនឯងរួចមកជម្រាបជូនឈឺចាំប៉ុន្តែបានអ្នកណាចង់ឲ្យម្ចាស់ទីបងហើយត្រូវតែអង្គុយចាំប្រហែល30នាទីទើបបានពិសាទៀតបាញ់កាញ់ចាំបានសំនៅចំណាប់អារម្មណ៍ពិសេសចំពោះភ្ញៀវទេសចរពេលមកកាន់តំបន់បៃនេះបាញ់កាញ់មួយចានតម្លៃពី5000ដុំឬ10000ដុំទៅតាមការហៅរបស់អតិថិជនបានអ្នកណាត្រូវការក្បាលត្រីជើងជ្រូកប្រហិតសាច់គោបន្ថែមទៀតគឺហៅថែមតាមត្រូវការសូមជម្រាបលាដោយមេត្រី។